ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងតូចមួយទៀតបងប្អូនអាចបានចាប់អារម្មណ៍ឃើញនៅលើ label ឬក៏ packaging មានសម្រាប់បញ្ជាឬក៏មានដាក់ពាក្យថា standard HACCP ឬក៏មានដាក់ថា standard អន្តរជាតិមានរ៉េរ៉ាប់ខាងក្រោមខ្ញុំនឹងចែករំលែកចំណេះដឹងថាតើ standard ហ្នឹងមុននឹងយើងទទួលបាននៅលើ packaging របស់យើងត្រូវធ្វើអីគេនេះគឺជាសកម្មភាពផ្នែកតូចមួយដែលខាងក្រុមហ៊ុនទទួលបានការធ្វើសវនកម្មពីសហភាពអឺរ៉ុបតែការធ្វើសវនកម្មនោះដែរគឺមានខាងសហភាពអឺរ៉ុបក៏ដូចជាក្រសួងពាក់ព័ន្ធក៏ចុះមកឆែកឯកសារការអនុវត្តតរបស់បុគ្គលិកក៏ដូចជាទីតាំងផងដែរនៅពេលដែលយើងឆ្លងកាត់ដំណើរការនីមួយៗនៃការធ្វើសវនកម្មរួចហើយរកឃើញថាសាគាឬក៏ក្រុមហ៊ុនរបស់យើងអនុលោមទៅតាមច្បាប់ឬក៏ស្តង់ដារទាំងនោះគឺទើបយើងទទួលបានស្តង់ដារទាំងនោះដាក់ទៅលើផលិតផលរបស់យើងអញ្ចឹងពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺមានការសេក្រិតក៏ដូចជាការចំណាយពេលការខិតខំប្រឹងប្រែងមែនទែនទើបយើងទទួលបានស្តង់ដារនីមួយៗដាក់ទៅលើផលិតផលរបស់យើងបែបនេះហើយបើសួរថាស្តង់ដារទាំងនោះមានអត្ថប្រយោជន៍អ្វីខ្លះខ្ញុំនឹងធ្វើវីដេអូមួយទៀតចែកជូនទៅដល់បងប្អូនដែលនឹងនិយាយខ្លីៗអំពីស្តង់ដារ